អរគុណអូនហើយពោះចិត្តគ្រប់ខែហើយហើយអូនឯងកុំប្រឹងលក់ដូរខ្លាំងពេកអូនអើយសម្រាប់ខ្លះទៅដូចអីវ៉ាន់ធ្ងន់ធ្ងរនេះកុំសូវលើកពេកអូន ចំនួនអញណាអញធ្វើការធ្ងន់នឹងស្រែតើទាំងកាត់កូននឹងស្រែទៀតនោះគ្មានឃើញអាណាមួយកើតអីផងហើយមើលនៅតែថ្នមខ្លួនចាំងបានអីស៊ីនោះ អត់អីទេអូនហើយថ្ងៃមុនអូនឯងខ្វះឈាមអូនឯងមានលេបថ្នាំជាតិដែកគ្រប់គ្រាន់អត់អូន ខិតតែថ្នាំជាតិដែកជំនាន់អញមានថ្នាំជាតិដែកឯណាលេបដាំទឹកក្រប7ទឹក3យកទឹក1ផាត់ហ្នឹងកូនអញលូនចាញ់ណាជាតិដែកពេកយ៉ាត់ផ្ទះបាញ់ងាប់វើយតែបៃថ្ងៃហ្នឹងស្ងាត់ឲ្យឈឹងចឹងគ្មានអាណាបកាយគ្នាអាណាឆ្លោះគ្នាអីសោះវៃយីស្ងាត់ល្អមែនថ្ងៃហ្នឹងមើលវាគិតតែពីស៊ីស៊ីស៊ីងើបដើរទៅដើរមកឲ្យវាធូរពោះស្រួលកើតកូនកើតអីណាអូយគាត់តែប៉ាន់នឹងសោះធ្វើទ្រុនទ្រាដែរ ហៀមអើយតែជ្រក់មួយអូន អចាពេទ្យជំរាបសួរពេទ្យយកមកកែវម៉ានឯពេទ្យតែជ្រក់ហ្នឹង អាហៀមអឺតែជ្រក់ដាក់ឲ្យបង500បានទេអូន ចាពេទ្យចាំផ្លែទៅណាពេទ្យណា អឺប៉ែតមែនហ្នឹងហើយមកពីណាទៅណាក្មួយ ចាយាយខ្ញុំទៅចេញវេនមិញហ្នឹងឯងយាយ ពេទ្យ អរគុណអូនហើយពោះចិត្តគ្រប់ខែហើយហើយអូនឯងកុំប្រឹងលក់ដូរខ្លាំងពេកអូនអើយសម្រាប់ខ្លះទៅដូចអីវ៉ាន់ធ្ងន់ធ្ងរនេះកុំសូវលើកពេកអូន ចំនួនអញណាអញធ្វើការធ្ងន់នឹងស្រែតើទាំងកាត់កូននឹងស្រែទៀតនោះគ្មានឃើញអាណាមួយកើតអីផងហើយមើលនៅតែថ្នមខ្លួនចាំងបានអីស៊ីនោះ ពេទ្យកុំប្រកាន់យាយខ្ញុំអីគាត់ចឹងឲ្យគាត់សល់ពីចំនួន3ឆ្នាំ អត់អីទេអូនហើយថ្ងៃមុនអូនឯងខ្វះឈាមអូនឯងមានលេបថ្នាំជាតិដែកគ្រប់គ្រាន់អត់អូន ខិតតែថ្នាំជាតិដែកជំនាន់អញមានថ្នាំជាតិដែកឯណាលេបដាំទឹកក្រប7ទឹក3យកទឹក1ផាត់ហ្នឹងកូនអញលូនចាញ់ណាជាតិដែកពេកយ៉ាត់ផ្ទះបាញ់ងាប់វើយ ហើយអូនឯងកុំភ្លេចទៅអេកូមើលសុខភាពអូនឯងហើយនឹងកូនផងហើយឲ្យដឹងថាកូនអូនឯងកូនស្រីកូនប្រុសចឹងណាអូន អេកូអេគួយអីទេជំនាន់អញយកតែក្មេងជន់ហ្នឹងប្រុសស្រីដឹងហើយចាំបាច់ទៅអេកូនាំអស់លុយអីទេ អត់អីទេអូនឥឡូវចាយទៅវិញណាអូនណា ចាអរគុណច្រើនណាពេទ្យ យាយខ្ញុំជម្រាបលាយាយ អឺសុខសប្បាយចា៎